នេះផងความអតីតនាយករដ្ឋមន្ត្រីថៃកាសំបូរីជំរងចម្រាស់លោកថាស៊ីនស៊ីណាវ៉ាត្រាទទួលបានការលើកលែងទោសពី5មហាក្សត្រនេះបតាមការបញ្ជាក់ឲ្យដឹងរបស់មេធាវីរបស់លោកប្រាប់សារព័ត៌មានបង្កកពោះនៅថ្ងៃសៅរ៍ទី17សីហាមួយថ្ងៃបន្ទាប់ពីកូនស្រីរបស់លោកបានក្លាយទៅជានាយករដ្ឋមន្ត្រីទី31របស់ប្រទេសមហាស្ថីវ័យ75ឆ្នាំរូបនេះគឺជាមនុស្សម្នាក់ក្នុងចំណោមមនុស្សរាប់ពាន់នាក់ដែលទទួលបានការលើកលែងទោសដោយព្រះមហាក្សត្រមហាវិចារលង្កន់នៅក្នុងថ្ងៃចម្រើនជន្មាយុថាក់សិនគឺជាប់ពន្ធនាគាររយៈពេល8ឆ្នាំលោកថាក់សិនត្រូវបានកាត់ទោសជាប់ពន្ធនាគាររយៈពេល8ឆ្នាំពីបទរំលោភអំណាចនៅក្នុងកំឡុងពេលលោកកាន់អំណាចហើយលោកបានត្រឡប់មកប្រទេសរបស់លោកវិញក្រោយពីចាកចេញពីប្រទេសគោដៅនិរទេសខ្លួនរយៈពេល15ឆ្នាំមកហើយទើបតែមកប្រទេសកាលពីឆ្នាំមុននិងក្នុងគណៈដែលកូនស្រីរបស់លោកចូលវិស័យនយោបាយឈរឈ្មោះជាបេក្ខជននាយករដ្ឋមន្ត្រីដំបូងគេសម្រាប់គណៈបកភើថៃតែម្ដងការកាត់ទោសលោក8ឆ្នាំនោះគឺត្រូវបានបន្ថយមកត្រឹមរយៈពេល1ឆ្នាំវិញហើយក្រោយមកលោកក៏បាននៅក្រៅឃុំពីព្រោះតែរុកលោកមានបញ្ហាសុខភាពមិនល្អនិងអាយុច្រើនទៅហើយការលើកលែងទោសនេះបានប្រកាសដោយខាងព្រះបរមរាជវាំងតែម្ដងហើយមេធាវីរបស់លោកថាក់ស៊ីនវិញ្ញាតឆាត់មន្ត្រីបានប្រាប់ថាលោកថាក់ស៊ីនបានទទួលការលើកលែងទោសពីព្រះមហាក្សត្រហើយនឹងទទួលបានលិខិតដែលចេញពីពន្ធនាគារដែលបញ្ជាក់ថាពីពេលនេះតទៅលោកថាក់ស៊ីនមានសេរីភាពហើយទន្ទឹមគ្នានេះការលើកលែងទោសក៏បានកើតឡើងក្រោយពីកូនស្រីរបស់លោកថាក់ស៊ីនលោកស្រីផែថនថានស៊ីណវត្រាជានាយករដ្ឋមន្ត្រីនឹងបានចូលស្បត់កាន់តំណែងនៅថ្ងៃទី18សីហានេះលោកស្រីផែថនថានស៊ីណវត្រាអាយុ37ឆ្នាំក្នុងក្រាំងប្រវត្តិសាស្ត្ររបស់ប្រទេសថៃគឺលោកស្រីជានាយករដ្ឋមន្ត្រីក្មេងជាងគេបំផុតនៅក្នុងប្រទេសថៃហើយជានាយករដ្ឋមន្ត្រីស្ត្រីទី2របស់ប្រទេសថៃក្រោយពីលោកស្រីថាថាវិសិនបានដកពីតំណែងដោយតុលាការធម្មនុញ្ញរបស់ប្រទេសពាក់ព័ន្ធជាមួយនឹងការតែងតាំងមនុស្សមិនស្អាតស្អំលោកស្រីផែថនថានទទួលបានជ័យជំនះនៅក្នុងការបោះឆ្នោតសភានៅថ្ងៃសុក្រក្នុងរយៈពេលតែ3ម៉ោងប៉ុណ្ណោះហើយលោកស្រីទទួលបានសម្លេងគាំទ្រ319ដែលវាលើសពីសម្លេងត្រូវការទៅទៀតនៅថ្ងៃអាទិត្យទី18សីហានៅក្នុងប្រទេសថៃមានពិធីតែងតាំងនាយករដ្ឋមន្ត្រីថ្មីលោកស្រីបានពាក់ឯកសណ្ឋានហើយបានក្រាបថ្វាយបង្គំព្រះមហាក្សត្រវិចារលង្កននៅក្នុងរូបព្រះឆាយាល័ក្ខមុននឹងចេញសន្ទរកថាថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ប្រជាពលរដ្ឋដែលបោះឆ្នោតគាំទ្រលោកស្រីជានាយករដ្ឋមន្ត្រីផងដែរនោះលោកស្រីបាននិយាយជាភាសាថៃនិងប្រែជាខេមរៈភាសាថាក្នុងនាមខ្ញុំជាប្រមុខនៃស្ថាប័ននីតិប្រតិបត្តិខ្ញុំនឹងបំពេញតួនាទីជាមួយនឹងស្ថាប័ននីតិបញ្ញត្តិអស់ពីបេះដូងតែម្ដងហើយខ្ញុំនឹងស្ដាប់រាល់មតិយោបល់ទាំងអស់គ្នានិងធ្វើឲ្យប្រទេសរបស់យើងជឿនលឿនទៅមុខមាននៅស្ថិរភាពលោកស្រីផែថនថានពុំធ្លាប់មានប្រវត្តិជាអ្នកធ្វើការក្នុងរដ្ឋាភិបាលពីមុនមកឡើយឥឡូវនេះរដ្ឋាភិបាលគឺត្រូវតែប្រឈមជាមួយនឹងបញ្ហាសពយ៉ាងដូចជាបញ្ហាសេដ្ឋកិច្ចបញ្ហាដែលបន្សល់ឡើងពីលោកស្រីថាថាវិសិននៅកញ្ចប់គោលនយោបាយថវិកា Digital 500ពាន់លានបាតជាពិសេសនោះគឺការងើបឡើងរបស់យុវជនដែលពុំពេញចិត្តនឹងប្រពៃណីនៃការគោរពនិងសម្រេចចិត្តមួយចំនួនរបស់ប្រទេសថៃយ៉ាងណាបន្ទាប់ពីលោកស្រីទទួលបានការតែងតាំងដោយព្រះមហាក្សត្រលោកស្រីផែថនថានបានទៅឱបឪពុករបស់លោកស្រីគឺលោកថាក់ស៊ីនស៊ីណវត្រានិងសមាជិកមួយចំនួនទៀតពាក់ព័ន្ធជាមួយនឹងការទម្លាក់ចោលដែរឬអត់នៅគោលនយោបាយរបស់លោកស្រីថាលោកស្រីក៏បានបញ្ជាក់ជូនទៅកាន់អ្នកសារព័ត៌មានថាលោកស្រីនឹងបន្តរាល់គោលនយោបាយទាំងឡាយរបស់លោកស្រីថាជាពិសេសនៅក្នុងការដោះស្រាយនិងកំណែទម្រង់បញ្ហាសេដ្ឋកិច្ចធំៗរួមជាមួយគ្នានេះគឺដោះស្រាយទៅលើការប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនខុសច្បាប់ការធ្វើឲ្យប្រសើរឡើងនៅប្រព័ន្ធសុខាភិបាលរបស់ប្រទេសនិងលើកកម្ពស់នូវភាពចម្រុះនៃ gender ហើយលោកស្រីក៏បាននិយាយផងដែរថារដ្ឋាភិបាលរបស់លោកស្រីនឹងមិនបោះបង់នៅគោលនយោបាយ Digital ដ៏សំខាន់នោះទេដោយព្យាយាមសិក្សានៅជំរឿផ្សេងផ្សេងទៀតបន្ថែមដើម្បីបង្ហាញថាក្របខ័ណ្ឌមួយនេះពិតជាមានការទទួលខុសត្រូវហិរញ្ញវត្ថុខ្លាំងមែនគោលដៅគឺលោកស្រីថាធ្វើយ៉ាងណាឲ្យសេដ្ឋកិច្ចរបស់ប្រទេសមានភាពរឹងមាំនៅពេលដែលអ្នកសារព័ត៌មានសួរទៅកាន់លោកស្រីថាតើលោកស្រីមានផែនការនៅក្នុងការតែងតាំងឪពុកដែលទៅតែនឹងរួចពីការកាត់ទោសក្នុងដំណែងណាមួយនៃរដ្ឋាភិបាលដែរឬទេលោកស្រីបញ្ជាក់ជូនទៅកាន់សាធារណជនថាលោកស្រីមិនមានផែនការនៅក្នុងការតែងតាំងឪពុកលោកថាស៊ីនេះជាតំណែងណាមួយក្នុងរដ្ឋាភិបាលនោះទេក៏ប៉ុន្តែលោកស្រីបើកជំរឿថាលោកស្រីនឹងសួរយោបល់របស់លោកចំពោះគោលនយោបាយរដ្ឋាភិបាលលោកស្រីនឹងឡើងទៅការពារក្នុងសភានៅក្នុងខែក្រោយនេះ
អ្នកតាមដាននយោបាយនៅក្នុងប្រទេសថៃបានយល់ឃើញថាបន្ទាប់ពីលោកស្រដ្ឋាបានចាក់ចេញពីតំណែងដោយការដករបស់តុលាការធម្មនុញ្ញគឺស្ថិរភាពនៃការកាន់តំណែងរបស់លោកស្រីអាចនឹងមិនមានភាពរឹងមាំប៉ុន្មាននោះទេព្រោះថាក្នុងរយៈពេលមិនដល់1ឆ្នាំមានការបង្ហាញពីហានិភ័យនៃការគ្រប់គ្រងប្រទេសនិងភាពជាអ្នកដឹកនាំរបស់ប្រទេសថៃមួយវិញទៀតគេបានមើលឃើញថាស្ថានភាពនយោបាយនៅក្នុងប្រទេសថៃនៅក្នុងពេលនេះមានការប្រែប្រួលអស់រយៈពេល2អាណត្តិទើបតែគណៈបព្វភឿថៃត្រឡប់មករកជ័យជំនះវិញដែលជ័យជំនះនេះគឺជាជ័យជំនះប្រមូលផ្ដុំនៅក្នុងសភាតែប៉ុណ្ណោះគេក៏បានមើលឃើញអំពីដៃគូនយោបាយនិងគូប្រឆាំងនយោបាយមានច្រើននៅក្នុងប្រទេសថៃនៅក្នុងរយៈកាលចុងក្រោយនេះគេអាចរំលឹកឡើងវិញថាត្រឡប់ទៅមួយសប្តាហ៍មុននឹងពេលដែលតុលាការបានបណ្ដេញលោកស្រដ្ឋាចេញពីតំណែងដល់កំពូលគឺតុលាការមួយនេះក៏បានរំលាយនៅគណៈបកឈ្មោះទៅមុខ Move Forward របស់ប្រទេសថៃផងដែរដែលគណៈបកនេះគឺជាគណៈបកទទួលបានជ័យជំនះច្រើនជាងគេនៅក្នុងការបោះឆ្នោតដោយប្រជាជនផ្ទាល់ហើយគណៈបកមួយនេះត្រូវបានគេមើលឃើញថាចេញយុទ្ធនាការច្រើនជាងគេនៅក្នុងការដកសិទ្ធិនិងអំណាចមួយចំនួនរបស់ព្រះមហាក្សត្រថៃដែលពួកគេយល់ឃើញថាមានសភាពលើសលប់និងរឹតបន្តឹងទៅលើសិទ្ធិអំណាចរបស់ប្រជាជនវិញរហូតដល់មានការចេញជាយុទ្ធនាការហើយយុទ្ធនាការមួយនោះត្រូវបានខ្លាយទៅជាសញ្ញានយោបាយនិងជាអំពើដ៏ខុសច្បាប់ដែលធ្វើឲ្យប្រធានរបស់គណៈបកនេះរួមជាមួយនឹងមនុស្ស10រូបទៀតត្រូវបានដកសិទ្ធិនយោបាយដល់ទៅ10ឆ្នាំបន្ទាប់ពីនេះមកគណៈបកមួយនេះដែលត្រូវបានគេមើលឃើញថាជាគណៈបកដ៏ធំបំផុតជាអ្នកប្រជែងនឹងលោកនិងគណៈបកភឿថៃក៏បានសម្រេចចិត្តនៅក្នុងការស្របទៅតាមការរំលាយគណៈបកមិនមានការចេញបដកម្មអ្វីនោះទេក៏ប៉ុន្តែសម្រេចបង្កើតនៅក្រុមកងមួយទៀតដែលគេហៅថាគណៈបកប្រជាជនគណៈបកប្រជាជនបច្ចុប្បន្ននេះគឺជាចំនួនទី3របស់គណៈបកមុនព្រោះគណៈបកទី1មានឈ្មោះថាគណៈបក Future Forward ដែលដឹកនាំដោយលោកមហាសិទ្ធិជួងរងគ្រងគិតបន្ទាប់មកគណៈបកទី2គឺគណៈបក Move Forward ដែលដឹកនាំដោយលោកភិតថាលីមចរឹងរ័ត្នហើយគណៈបកប្រជាជននេះគឺដឹកនាំដោយយុវជនមួយរូបទៀតដែលជាយុវជនស្នូលរបស់គណៈបកនិងជាអ្នកកាន់តំណែងធំរបស់គណៈបកដែរហើយមានបទពិសោធន៍ជាសហគ្រិនបច្ចេកវិទ្យាដែលលោកមានវ័យក្មេងជាងនាយករដ្ឋមន្ត្រីថៃបច្ចុប្បន្ន2ឆ្នាំគឺវ័យ37ឆ្នាំហើយលោកមានឈ្មោះថាណាថាផុងរឿងបញ្ញាវុធ